tahu itu udah lama. ตาเอ้ยมันถ้าก็คือมันก็คือสอบไปนู่นเลย
Tantang. Haleluya. Mayu panang mayu mayu. Oh, đặt một tờ bom mình đông mà nó. Đi cam mà co, cam mà co. Đi chân lên sờ bài này, làm mấy. Quan đây là anh chạm luôn say game, tinh tây ban nhóm ban một tàu. Chào mọi người. Ba đi trai rồi, cha đi trai ya, cha đi trai sam là ok rồi đấy. Sam, thật là đi trai sam mà đó. Ủa, lố cái, lố cái, lố cái. Tìm lên chặt từng ngày lý do thay đang cần cho mình.
ៀបរៀងដែររៀងក៏បាត់លេងជួយសម្រួលនោះនោះលៀងមុខអោយដែរចឹងហើយមានអីវាលេងប្រកាសថ្ងៃហ្នឹងបានឱកាសវាកាប្រានេះនិយាយទៅបានប៉ះគេថ្ងៃហ្នឹងឯងថ្ងៃសេកប៉ះទៅខ្សែក្បាលហ្នឹងខ្សែថ្ងៃទៀតទៀតថ្ងៃហ្នឹងទេសញ្ញោទៅណាមែនឡានប៉ះក្រៅពីថ្ងៃនេះដល់ត្រូវឡានសញ្ញោស្ដាំវាតែបាត់ពីឆ្វេងគិតមួយនេះសត្វខ្វាញ់សត្វសាច់ត្រាំលឹងចង់បាក់ចិត្តទៀតឡានណាចូលព្រមចូលសញ្ញោមកព្រមចូលចាំនិយាយផុតសិនអាចជាហាត់ខាងអូយ៉ាមកមកកធំមកគ្រប់ក្បាលមកទាំងកធំឯងទីណាទេធំធំជីអ្នកតូចទូព្រឺរត់ជំនួសជីសុខគេចេះឆ្នៃអាឡានអត់ប្រើមនុស្សកាន់ចកោឆន់មែនគេចេះកាន់កណ្ដាថាបើការដេកសុខខ្មែរមែនណាការទៅរលាក់វាទេចង់និយាយថាលាក់លាក់និយាយថាច្រាស់ចោលយើងវាអត់ដឹងក្បាលកតុយអូខេកាន់អាហ្នឹងវាស៊ីកណុកដែរបងពីកណ្ដុងនេះចាំបើយើងឆ្កែរត់ឆ្កែកាត់នោះខាងនេះសងខាងពីមានសេនស័រវិញពីឆ្នៃពីបើឡានយើងចាប់កណ្ដុងចាប់កណ្ដុងអូទូរស័ព្ទវាដាក់អញ្ចឹងទៅនោះទូរស័ព្ទហ្នឹងឃើញទេជុកអូទៅណាមកខាងនេះស្ទះណាមានបន្ទាគេតែមើលស្អីស្អាតស្អីមកកណ្ដុងពីកណ្ដុងនេះ8មែនណាពួកគេ3ម៉ោងណាពលធនីគាតែសាស្អីមកកណូអត់ហ្នឹងពួកនោះវា